អនុញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីប្រពន្ធលោកសវណ្ណរិទ្ធីបានបង្ហោះសារសប្បាយចិត្តខ្លាំងក្រោយយកកូនតើពេទ្យលັດតផលបង្ហាញថាចាថាតើលັດតផលបង្ហាញបែបណាបានជាគាត់សប្បាយចិត្តបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាកាលពីវេលាម៉ោង8:20នាទីព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2020កន្លងផុតទៅថ្មីថ្មីនេះ ពេលយេលោកសវណ្ណរិទ្ធីសម្រាប់បានកូនស្រីមានមុខមាត់គូអោយស្រឡាញ់ម្នាក់ទៀតប៉ុន្តែកូនស្រីទី2របស់អ្នកនាងគេកោតមិនគ្រប់ខែនោះទេដោយសារតើសុខភាពរបស់ម្ដាយមិនសិលល្អដែលជាហែនពេកកោតមុខភ្លៀមគេត្រូវគេញនៅក្នុងប្រអប់កម្ដៅសិនសុខភាពរបស់គេក៏មិនសូវរងមាំខ្លាំងដែរក្រោយពីឃើញបែបនេះបានធ្វើអោយប្រិមិម ជាពិស័យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នាំគ្នាជួនពោតដល់ម្ដាយនិងកូនទាំង២អ្នកឲ្យមានសុខភាពល្អដោយឡែកនៅថ្ងៃនេះផងដែរយោងតាមប្រភព Facebook ផារីយេលោកសវណ្ណរិទ្ធិបានបង្ហោះសារឲ្យដឹងថាថ្ងៃនេះម៉ាក់និងយាយតាបានយកអូនប៉ែងចពោះទៅពេទ្យពេលដែលពេទ្យប្រាប់ថាសុខភាពគាត់កាន់តែប្រសើរឡើងម៉ាក់ម៉ាក់សប្បាយចិត្តណាស់ សូសូណាកូនស្រីត្រូវតែរងមមដើម្បីប៉ាប៉ាកូននិងក្រុមគ្រួសារយើងចាពេលលើដំណែងនេះគឺពិតជាជួយអបអស់មែនតើកូនស្រីទី2របស់លោកស្វាននិធិគឺគេកើតមិនគ្រប់ខែហើយពេលនេះក្រុមគ្រួសាររបស់ពួកគាត់ពិតជាសប្បាយចិត្តនៅពេលទទួលដំណឹងថាសុខភាពរបស់គេកាន់តែប្រសើរឡើង ជាហើយតាក់ទងនឹងអតបតនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា